ទាំងអស់គ្នាជាផ្លូវជាផ្លូវ ជាផ្លូវ ជាផ្លូវជាជាជាអរគុណអ្នកទាំងអស់គ្នាហើយណាអរគុណហើយ ហេអាមីមើលណោហេពងនិយាយថាមិនឲ្យគេជាមួយអ្នកប្រុសពីរជួបគ្នាទេ ដឹងហើយអេអ្នកអ្នកប្រុសហាតាអ្នកប្រុសមកផឹកទឹកតាមែនទេ មកកន្លែងនេះប្រកាសជាចង់ហូបអីហើយ អត់បាញ់អញ្ចឹងអ្នកប្រុសសុំអញ្ជើញអង្គុយខាងនោះ មនុស្សបែបនេះខ្ញុំអញអង្គុយជាមួយបានទេ អូអ្នកប្រុសហាថ្ងៃនេះជន់ខាងលើអត់បើកនោះទេ អែនាងចិត្តបានខ្ញុំជាងគេនាងខំទុកជន់លើឲ្យខ្ញុំហីនាងពិតជាល្អមែនទេណា អ្នកប្រុសអ្នកប្រុសមិនបានទេមិនបានជាដាច់ខាតហើយអ្នកប្រុសហា ពិតជាមិនបានទេ ពិតជាមិនបានមែន នំប៉ាតូចនាងអត់ដឹងចរិតរបស់ខ្ញុំទេអីអ្វីដែលកាន់តែពិបាកយកខ្ញុំកាន់តែចង់បានជិលរវល់នាងណា អ្នកប្រុសអ្នកប្រុស អូការពិតពួកឯងពិតជានៅកន្លែងនេះមែនយើងស្មានតែកូនចៅរបស់យើងច្រឡំ ហេឆ្វេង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  ណែណែណែ ឆ្វេង ណែណែអូអង្គុយហូបខាងត្បូងបែរទៅខាងជើងភូមិសាល្អមែនណ៎ អ្នកប្រុសតើអ្នកប្រុសចង់ពិសាអីដែរទៅ ហូបអាហារហ្នឹងណាត្រៀមបាយបាននេះមានអាហារឆ្ងាញ់អីអាចហូបបានទេ ថ្ងៃនេះអូថ្ងៃនេះមានត្រីអាំងឆ្ងាញ់ខ្លាំងណាស់ មិនមែនទេអាហារបែបនេះទុកឲ្យមនុស្សហូបយកមកឲ្យឆ្កែវាស៊ីទេដឹងហី អឈិនណា តែចិត្តភ្លៀង ភ្លៀងហ៎អត់មានទេខាងក្រៅថ្ងៃរះខ្លាំងណាស់មិននឹងមានភ្លៀងទៅ អញអត់មានចាប់អារម្មណ៍មេចិត្តភ្លៀងទៀតគឺពួកកណ្ដុរពួកកលាតអីអីហ្នឹងគឺសុទ្ធតែរត់ចេញមកទាំងអស់ហើយ ពួកកណ្ដុរកលាតអី កលាតធំយ៉ាងនេះទៅហើយអញមើលមិនឃើញទេ ណែណែណែយ៉ាអូយោអូឃើញខ្ញុំញ័រដៃហើយអមិនអីទេទុកថាឲ្យឆ្កែវាស៊ីចុះពេលធម្មតាមកអង្គុយធ្វើរឹកធ្វើរៀងនិយាយចេះចេះចោចគ្រាន់តែពួកឯងស្រែកតែមួយម៉ាត់ខ្លាយទៅជាដើរក្នុងស្នុកបាត់ទៅហើយអេអាពុកឯងមិនគួរណាដាក់ឈ្មោះថាលោកហ្វសានចាំងអីទេដាក់ថាដាក់ចាស់ហ្វសានវិញទៅបើមិនចឹងទេមិនកើតបានពងអណ្ដើកឯងទៅអេលោកហ่าឯងនិយាយស្អីហ្នឹង អឈុនតែយើង យ៉ាងម៉េចទៅហើយឈប់លេងហើយមែនទេណែប្រយ័ត្នតិចណាប្រយ័ត្នត្រូវពុកអណ្ដើកកាចាស់របស់ឯងនោះមើលឃើញចង់ឯងជួឲ្យវាយទៀតផងអាល្ងងបងប្រុសបងបងមិនអាចចេញក្រៅបានទេ មិនមិនបងទៅមកអត់គេណាតែឲ្យមិនបាយគេទេអាចចង្អៃនោះជន់លើក្បាលយើងគេថាឪពុករបស់ឯងគឺជាឪពុករបស់បងអណ្ដើកក្តៅក្រហាយណាតាមមែននេះ ខ្ញុំក៏ក្តៅក្រហាយដែរតែបើក្តៅក្រហាយក៏ទៅទៅទ្រាំដែរ អ្នកប្រពីបើសិនជួបរឿងបែបនេះគឺប្រកាសជាគូ ជាអ្នកប្រពីបងប្អូនយើងធ្លាប់ទទួលការធ្វើបាបបែបនេះពីកើតទៅ ត្រូវគឺត្រូវតែបដាអាកលានឲ្យមែនតើហ្មងឡងបានពួកយើងលើកដៃទៅហើយពួកយើងគឺត្រូវតែលើកដៃឲ្យបានសម្រេចថាបាយអាកលាននោះទៅមានបញ្ហាទេ ទៅទៅអស់លោកទាំងអស់ដែលអង្គុយនៅទីនេះខ្ញុំឈ្មោះថាលៀងចាងមានកិត្តិយសណាស់តែខ្លាចទៅជាភ្ញៀវកិត្តិយសក្នុងពិធីប្រកួតឆ្នាំនេះឆ្លៀតពេលនេះមានពេលខ្លះខ្ញុំសូមនិយាយប្រាប់អ្នកទាំងអស់គ្នា លៀងចាងបាយបីនេះកំពុងតែនិយាយស្អីគេនឹងឥឡូវបង គេកំពុងតែនិយាយយ៉ាងពីរោះគឺដូចជាវាយគ្នាវាយផងរងផងអញ្ចឹងណាឲ្យតែកំពុងអ្នកខ្លាំងសុទ្ធតែនិយាយបែបនេះទាំងអស់នឹងមិនធម្មតាទេ អូមើលទៅគឺជាអ្នករៀនសូត្ររៀនសូត្រហើយរៀនសូត្រហើយ តាំងពីដើមមកអ្នកក្លាហានវ័យក្មេង លោកហ្វាសាងឆាខ្មៅយកស្អីហ្នឹងនិយាយស្អីអត់នេះដប់យ៉ាងនេះមានអីគួរចា ហេណែលោកអ ខ្ញុំជាអ្នកនៅសានស៊ីស្ពីនដៃលីងចុងប៉ៅច្រឡំលើឈ្មោះល្បីរបស់លៀនសានចាងយូរហើយថ្ងៃនេះលោកហ៊ានប្រយុទ្ធជាមួយនឹងខ្ញុំដែរទេហ្នឹង ណែលោកលីន លីនលីន សុបាយទៅសុបាយទៅសុបាយទៅ អូអស់លោកការពិតខ្ញុំនិងលោកលីនស្គាល់គ្នាយូរហើយឥឡូវនេះលោកលីនក៏សប្បាយចិត្តគ្រាន់តែចង់លេងសើចជាមួយអស់លោកតែប៉ុណ្ណោះទេតើមែនទេលោកលីន អើអើអើលេងសើចលេងសើចលេងសើច អូចង់ឲ្យឡើយ ចង់ល្អល្អចឹងល្អហើយថ្ងៃនេះគឺអ្នកទាំងអស់គ្នាគឺសប្បាយចិត្តយ៉ាងនេះអញ្ចឹងទៅទៀមរបស់ខ្ញុំផឹកទឹកតែហូបបាយយ៉ាងមិនដែរទៅបានដែរទេចាត់ទុកថាលោកម្ចាស់របស់ខ្ញុំរៀបចំពិធីជប់លៀងជូនអ្នក ល្អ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 អរគុណហើយណាអរគុណអស់លោក អា ចាប់ឡើយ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  អូនៅកន្លែងនេះលេងกระดาษទេហ៎ អូអាចារ្យមែនអាចារ្យមែនអាចារ្យមែនចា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 ហឹមពួកខ្ញុំជាមនុស្សនៅបាត់ភីគួរថ្ងៃនេះឆ្លងកាត់ទីនេះចាយប្រាសាហ៊ុយអស់សូមអស់លោកជួយផងទៅខ្ញុំពូចិនតុងហើយនឹងកូនសិស្សរបស់ខ្ញុំកៅមីងនេះសូមអរគុណអ្នកទាំងអស់គ្នាហើយកៅមីងទៅ អត់បានអូបកែបកែសុំសរសើរសុំសរសើរអូធំយ៉ាងនេះក៏ត្រូវលោកវាយបំបាក់ដែរណែតាសមមកមកសម្ដេចប្រជាគុណនៅកន្លែងនេះ ខ្ញុំជាមនុស្សនៅបាក់ភីគួរ អេលោកបានហើយដឹងថាខ្ញុំជានរណាដែរទេ អឺនៅមិនទាន់សួរឡើយទេ ខ្ញុំប្រាប់លោកណាគាត់គឺជាអ្នកប្រុសឡុងហាក់ជាកូនប្រុសលោកម្ចាស់ឡុងជីនស៊ីងដែលជាអ្នកមានជាងគេនៅហ្វសាននេះណា អូអ្នកប្រុសឡុងទេអីសូមគ្រប់សូមគ្រប់ លឺហើយនៅឪពុកយើងមានប្រាក់អាចទិញយកផ្លូវខួនជឺបានលោកមកសម្ដែងនៅកន្លែងនេះដឹងពីវិន័យដែរទេហ្នឹងណែណែណែហេហុយអាចចង់យ៉ាងម៉េចចង់វាយយើងអីក្រៅពីនេះហើយនៅហើយអាអ្នកសុំទានចង្រៃ អ្នកប្រុសឡុងខ្ញុំនិងកូនសិស្សរបស់ខ្ញុំពិតជាទើបមកដល់នៅកន្លែងនេះមែនអត់មានស្គាល់គេឯងនោះទេបើមានកន្លែងណាមិនគប្បីសូមអ្នកប្រុសមេត្តាអភ័យទោសឲ្យពួកខ្ញុំទាំងពីរផងទៅចុះ អេអាតាសមមនេះនិយាយស្ដីពីរោះស្ដាប់ណាស់វ៉េឃើញលោកចេះដឹងខុសត្រូវអនុញ្ញាតឲ្យលោកនៅកន្លែងនេះសម្ដែងវិជាគុណមួយថ្ងៃទៀតចុះហាចាប់ផ្លាចាប់ ចាប់ឡើយចាប់ឡើយយ៉ា តែប៉ុណ្ណឹងវាហំហានណាស់ទៅហើយនៅផ្លូវខួយជឿគ្រាន់តែទាត់ចូលអត់មានប្រតិកម្មបន្តិចណាទាល់តែសោះហើយវើយហើយយ៉ាអើយសប្បាយចិត្តមែនរបស់ស្អីហ្នឹងបើជួសមកទីនេះតែអីចេះវ៉ៃណា អូយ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  អូយឆាប់ឆាប់ មកមកមកជួយដល់ជួយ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 ចូលហើយ ជួយឲ្យលឿនឲ្យលឿន មួយពីរបីអើយ អូអីអ្នកប្រុសអ្នកប្រុសញ៉ាំ អ្នកប្រុសមិនអ្នកប្រុសមិនយាយអូយ ដេញតាមទៅ បាទ ទៀត លឿនឆាប់